តើមានការល្អអ្វីដែលអាចកើតចេញពីទុក្ខលំបាកទេអ៊ីសាក់ចម្រើនវ័យនិងមានកូនប្រុសម្នាក់ឈ្មោះយ៉ាកុបពេលយ៉ាកុបចម្រើនវ័យគាត់មានកូនប្រុស12នាក់យូសែបជាកូនម្នាក់ដែលគាត់ស្រឡាញ់ជាងគេក្នុងចំណោមនោះហើយបងគាត់ស្អប់គាត់ដោយសាររឿងនេះថ្ងៃមួយពេលបងកំពុងខ្វៀលជាមឪពុកគាត់ពួកគេបាននិយាយគ្នាថាតោះយើងនាំគ្នាសម្លាប់យូសែបក៏ប៉ុន្តែពួកគេបដូរចិត្តនិងលក់គាត់ទៅឲ្យឈ្មួញដែលឆ្លងកាត់ទីនោះសម្ដៅទៅអេស៊ីបបងត្រឡប់ទៅផ្ទះវិញហើយប្រាប់ឪពុកថាកូនសំណប់ចិត្តគាត់ត្រូវសត្វព្រៃសម្លាប់បាត់ហើយក្នុងប្រទេសអេស៊ីបគេលក់យូសែបឲ្យធ្វើជាទាសករតែព្រះគង់ជាមួយគាត់ហើយម្ចាស់របស់យូសែបពេញចិត្តនឹងគាត់យ៉ាងខ្លាំងអ្វីដែលយូសែបធ្វើគឺបានទទួលលទ្ធផលទាំងអស់ហើយថ្ងៃមួយគាត់ត្រូវគេចោទប្រកាន់ចំពោះអ្វីដែលគាត់មិនបានធ្វើហើយអាជ្ញាធរជឿលើពាក្យកុហកហើយគេយកយូសែបដាក់គុកទោះបីនៅក្នុងគុកព្រះប្រទានពរយូសែបហើយប្រទានអំណាចឲ្យគាត់កាត់ស្រាយសុបិននៅទីបំផុតស្ដេចអេស៊ីបបានឲ្យគេទៅហៅគាត់ចេញពីគុកទៅក្នុងវាំងហើយមានបន្ទូលថាយើងមានសុបិនមួយដែលគ្មាននរណាកាត់ស្រាយបានតែយើងឮថាលោកចេះកាត់ស្រាយសុបិនយូសែបទូលស្ដេចថាទូលបង្គំមិនអាចកាត់ស្រាយបានទេតែព្រះជាម្ចាស់អាចធ្វើបានស្ដេចប្រាប់ពីសុបិនរបស់ទ្រង់ហើយព្រះជាម្ចាស់ជួយយូសែបឲ្យកាត់ស្រាយសុបិននោះប្រាប់ពីរឿងបំរុងនឹងកើតគឺនឹងមានភោគផលសម្បូរហូរហៀរយៈពេល7ឆ្នាំនៅក្នុងស្រុកក្រោយមកនឹងមានទុរភិក្សដ៏សម្បើមរយៈពេល7ឆ្នាំយូសែបនិយាយថាព្រះជាម្ចាស់បានបើកសម្ដែងផែនការទ្រង់ដូច្នេះសូមតែងតាំងមនុស្សម្នាក់ដើម្បីប្រមូលនិងរក្សាទុកស្រូវអង្ករសម្រាប់ឆ្នាំដែលទុរភិក្សចូលមកដល់ស្ដេចមានបន្ទូលតបថាដោយព្រះជាម្ចាស់បង្ហាញអ្នកពីការទាំងអស់នេះគ្មាននរណាឆ្លាតវៃនិងមានប្រាជ្ញាដូចអ្នកទេទ្រង់តែងតាំងយូសែបជាមន្ត្រីមានតំណែងខ្ពស់ជាងគេទី2ក្នុងស្រុកអេស៊ីបស្ដេចមានបន្ទូលទៅយូសែបយើងតែងតាំងអ្នកឲ្យមើលខុសត្រូវទឹកដីអេស៊ីបទាំងមូលមានតែយើងម្នាក់គត់ដែលមានអំណាចជាងអ្នក7ឆ្នាំក្រោយមកទុរភិក្សរាលដាលទូទាំងតំបន់នោះតែនៅអេស៊ីបមានស្បៀងគ្រប់គ្រាន់ដោយសារយូសែបបានត្រៀមស្បៀងទុកជាមុននៅស្រុកកាណានដែលឪពុកយូសែបរស់នៅមានទុរភិក្សធ្ងន់ធ្ងរគាត់ក៏បញ្ជូនបងយូសែបទៅអេស៊ីបដើម្បីទិញស្បៀងអាហារពេលកូនប្រុសគាត់ទៅដល់ទីនោះពួកគេបានជួបយូសែបពួកគេថ្វាយបង្គំគាត់អោនមុខដល់ដីពួកគេមិនដឹងថាគាត់គឺជាប្អូនប្រុសដែលពួកគេលក់ឲ្យធ្វើជាទាសករទេតែយូសែបស្គាល់ពួកគេគាត់សាកចិត្តពួកគេចង់ដឹងថាពួកគេស្មោះត្រង់ជាមួយគាត់ឬទេទីបំផុតគាត់ប្រាប់បងគាត់ថាគាត់គឺជាប្អូនប្រុសរបស់ពួកគេដែលបានបាត់ខ្លួនទៅពួកគេតក់ស្លុតនិងភ័យខ្លាចថាយូសែបនឹងសងសឹកជាមួយគេតែយូសែបនិយាយថាបងកុំភ័យខ្លាចអ្វីឡើយបងមានបំណងធ្វើបាបខ្ញុំតែព្រះជាម្ចាស់បានប្រែអ្វីដែលបងធ្វើជាការល្អវិញគឺព្រះជាម្ចាស់នាំខ្ញុំមកទីនេះដើម្បីសង្គ្រោះជីវិតមនុស្សជាច្រើនរួមទាំងគ្រួសារយើងផង
យូសេបបានអញ្ជើញឪពុកចំណាស់របស់គាត់គឺយ៉ាកុបនិងគ្រួសារទាំងមូលឲ្យទៅរស់នៅស្រុកអេស៊ីបដោយសារមានស្បៀងអាហារជាច្រើននៅទីនោះហើយព្រះជាម្ចាស់បានចាប់ផ្ដើមប្រទានពរប្រជាជាតិដទៃតាមរយៈពូជពង្សអាប់រ៉ាហាំដោយទ្រង់មានព្រះបន្ទូលសន្យាប្រសិនបើព្រះជាម្ចាស់អាចនាំការល្អតាមរយៈទុក្ខលំបាកតើមានផ្នែកណានៃជីវិតអ្នកដែលអ្នកចង់អញ្ជើញទ្រង់ឲ្យយាងចូលមក